បាទ ជំរាបសួរបង បងជួយជំរាបឈ្មោះបងហើយនឹងទីតាំងរបស់បងតិចមក។ ខ្ញុំនៅផ្សារអូសំដី ខេត្តស្វាយរៀង ខេត្តស្វាយរៀង។ បងឈ្មោះដែរបង? ខ្ញុំឈ្មោះជាធា។ ជា បាទ បាទ ឆ្នាំនេះអាយុប្រហែលដែរបង? ឆ្នាំហ្នឹង 40 គុត 40 គុតហ្មង។ បាទ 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 បង ចំពោះបញ្ហាតម្រងនោមបងមានបញ្ហាអីដែរបង? អឺខ្ញុំនោមមកកាហាយ ហើយនោមញឹក នោមញឹក នោមច្រើនដង មួយថ្ងៃមួយថ្ងៃនោមពី 3 ដង ពី 3 ដងណាបង។ ចា ការរបស់បងប្រហែលកើតប្រហែលឆ្នាំដែរបង? ខ្ញុំទឹមកើតដែរ ទឹមកើតបានប្រហែលជា 3 4 ខែហើយ។ បាទ បាទ បង បាទ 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 បង បងបានប្រើជាមួយនឹងថ្នាំតម្រងនោមខាវធាននេះបានប្រហែលកំប៉ុងដែរ? ខ្ញុំប្រើអស់ 2 កំប៉ុងហើយ។ 2 កំប៉ុងហ៎បងណា។ បាទ មានការរ៉ាធូរបានប្រហែលភាគរយដែរ? ធូរច្រើនណា ធូរច្រើនណាបង។ បាទ ពីមុនខ្ញុំនោមញឹក នោមញឹកមែនតើ ឥឡូវមកអត់សូវនោមទេ ល្មមមួយថ្ងៃនោម 2 3 ដងឯង។ កាលពីមុនមកយប់អីនោមចង់ 10 ដងអី អូ បាទ ច្រើនដង ហើយនោមមកកាហាយហ្មង កាហាយហ៎បង។ បាទ កាហាយក្តៅ។ បាទ បានមុននឹងប្រើ ហើយនឹងពេលឥឡូវបានប្រើជាមួយនឹងថ្នាំតម្រងនោះ បានធូរបានអីខ្លះដែរបង? បានធូរច្រើនណា ស្រួលធូរ ស្រួលនោម ស្រួលបត់ជើងណា។ ចា បាទ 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 បង បាទ អូខេបង។ អញ្ចឹងជាចុងក្រោយ បងមានពាក្យពេចន៍អីដែរដែលគួរប្រើ? ខ្ញុំអរគុណដល់ក្រុមហ៊ុនថ្នាំតម្រងនោម ដែលបានបើបានយកផលិតផលហ្នឹងចូលមកឲ្យខ្ញុំបានជា ជាបានប្រើ បានប្រើប្រាស់ហ្នឹងហើយ បានប្រើប្រាស់ហើយជា ជា បាទ បង បាទ បាទ អូខេបង។ អញ្ចឹងជាពាក្យពិតទាំងអស់ហើយបង? ចា ជាពាក្យពិត អត់មានកុហកអី អត់កុហកទេ ហើយក៏មិនមែនខ្លែងគេខ្លាយដែរ។ បាទ បង បាទ បាទ ពិតចេញពីបេះដូង។ បាទ បង អរគុណច្រើន ជម្រាបលាបង។ បាទ។